ការគ្រប់គ្រងគណៈកម្មការលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងអង្គការជំនួយទីគោរពនៅជីវិតមិត្តឫខ្ញុំបានជួបមហាសិលីនៅសំណាក់ពិបាកនៃសាលាបញ្ញាសាស្ត្រអន្តរជាតិសាខា6ខេត្តទីបាគូលថ្ងៃនេះខ្ញុំបានពិតជាមានសេចក្តីសោមនស្សយ៉ាងខ្លាំងណាស់ដែលបានចូលរួមក្នុងការប្រគល់និយាយជាថាទេណាដែលរៀបចំឡើងនៅសាលាបញ្ញាសាស្ត្រអន្តរជាតិជាលក្ខណៈដ៏មានតម្លៃមួយនេះខ្ញុំបានសំឡងមកបកស្រាយនៅប្រធានបទដ៏មានអត្ថន័យមួយគឺស្ត្រីជាកម្លាំងចលករក្នុងការចូលរួមចំណែកអភិវឌ្ឍជាតិជួនអង្គពិធីដែលគួរសម្ដាប់វិញទៅនៅក្នុងសង្គមបច្ចុប្បន្នដើម្បីឲ្យអភិវឌ្ឍជាតិមានការអភិវឌ្ឍគឺតតែយុវជនប្រុសស្រីទាំងអស់ចូលសាមគ្គីគ្នាក្នុងការកសាងជាតិអាស្រ័យដែលហាក់ស្រីនេះហើយទៅបានជាមានលក្ខណៈមួយបានព្រោះថាស្ត្រីជាកម្លាំងចលករក្នុងការចូលរួមចំណែកអភិវឌ្ឍជាតិតើទស្សនៈខាងមានបង្កប់នូវអត្ថន័យយ៉ាងមានទៅដើម្បីជាត្រីអសាយក្នុងការដោះស្រាយការកកស្ទះប្រទេសរបស់ខាងនេះបាទបងប្អូនអនុញ្ញាតរួមខ្ញុំបាទធ្វើការពន្យល់ពីគម្រិតចំនួន2ពេចចំនួនសិនពីថាកម្លាំងចលករមានថាធម្មពលជំរុញចំណុចមួយឲ្យដំណើរការទៅមុខចំណែកឯពីខាងអភិវឌ្ឍមានន័យថាការរៀបចំរួមរងក្នុងភាសាក្រៃដែរដូចនេះប្រធានបទខាងនេះចង់បំណងថាស្ត្រីជាធម្មពលជំរុញដើម្បីឲ្យដំណើរការការកសាងគ្រួសារនៅប្រទេសជាតិមានភាពរីកចម្រើនលូតលាស់ទៅមុខជាការពិតណាស់ស្ត្រីបានចូលរួមក្នុងការសិក្សាលើកកម្ពស់ចំណេះដឹងផ្សព្វផ្សាយចំណេះដឹងទូទៅបទពិសោធន៍និងសមត្ថភាពរបស់ខ្លួនម្យ៉ាងទៀតស្ត្រីបានចូលរួមជាសហការីក្នុងការជួយកែលម្អនៅយន្តការនយោបាយកិច្ចការនីតិកម្មដើម្បីឲ្យប្រទេសជាតិមានការអភិវឌ្ឍឡើងទៅមុខទៅទៀតស្ត្រីដែលមានជំនាញច្បាស់លាស់ពួកគេបានប្រើប្រាស់ជំនាញរបស់ពួកគេទៅធ្វើជាគ្រូបង្រៀនគ្រូពេទ្យអ្នកដឹកនាំក្នុងស្ថាប័នឬក្នុងក្រសួងស្ថាប័នរដ្ឋជាដើមជាក់ស្ដែងយើងសង្កេតឃើញថាស្ត្រីពិតជាមានសមត្ថភាពគួរឲ្យកត់សរសើរមែនពីព្រោះស្ត្រីបានចូលរួមធ្វើសកម្មភាពការបង្កប់បណ្ដាគុណនៅស្ត្រីឲ្យមានភាពខ្លាំងអាចមានភាពជឿជាក់នៅក្នុងការដឹកនាំគ្រួសារក្នុងការដឹកនាំប្រទេសជាតិបើគេនិយាយអំពីស្ត្រីដឹកនាំកំពូលនៅក្នុងទូទាំងប្រទេសគេតែងតែដឹកដល់លោកស្រីអង្គសាសជីដែលជាស្ត្រីដែលថែស្ថាបនាប្រជាធិបតេយ្យមានប្រទេសភូមិមានបច្ចុប្បន្នលោកស្រីបានផ្លាស់ប្ដូរគោលនយោបាយនិងទាមទារសិទ្ធិសេរីភាពជួបប្រជាពលរដ្ឋមិនតែប៉ុណ្ណោះលោកស្រីថែមទាំងមានទ្រឹស្ដីបោះឆ្នោតខ្លួនឯងទៅផងដែលលោកស្រីបានលើកឡើងថាអ្នកមកគោអនុញ្ញាតឲ្យភាពផ្សេងៗរបស់អ្នកមករៀបរៀងអ្នកពីការធ្វើអ្វីដែលត្រូវត្រឹមត្រូវហើយរៀនសង្គមប្រសាទវិញស្វ័យបិទតែបរិបភាពឆ្នាំជាអ្នករកស៊ីរកលុយប្រកាសមកគុំគុំប្រសាប៉ុន្តែស្ត្រីជាមានតាជាប្រពន្ធមានទូរនីតិក្នុងការមើលថែក្រុមហ៊ុនផ្ដល់ការអប់រំនិងធ្វើកិច្ចការងារផ្ទះជាច្រើនទៀតដើម្បីឲ្យគ្រួសារនិងស្វាមីទទួលបានសុខសេចក្តីសុខនិងសុភមង្គលបើយើងទៅតាមតារាករបស់អសរសាស្ត្រខ្មែរវិញនៅក្នុងរឿងភូមិទេរឆានតែកម្ពុជានេះសម័យនោះបានធ្លាក់ក្រោមអាណានិគមនិយមបារាំងនិងត្រូវបានពួកបារាំងគៀបសង្កត់ជាជាន់នេះមានទាំង2ជានិមិត្តរូបរបស់អ្នកភូមិក្រាំងលាវដែលនារីទាំង2បានស៊ូផ្ដុំដាច់ក្នុងការរឿងបំរាក់ពីពួកអាកោបងធ្ងន់របស់លោកប្រេសីដង់ម៉ាឡេសនិងរំដោះអ្នកភូមិក្រាំងលាវឲ្យផុតពីការជីកជន់របស់ពួកបារាំងបើងាកទៅមើលឯកសារប្រវត្តិសាស្ត្រវិញនេះសម័យនគរភ្នំព្រះនាងលាវយីបានដឹកលះបានដឹកនាំប្រទេសជាតិឲ្យមានអត្តសញ្ញាណភាសាវប្បធម៌ជាតិនិងទំនៀមទម្លាប់របស់ជាតិខ្លួនបន្តបាទដល់ឡែកនេះសម័យអង្គរវិញដល់ឡែកនេះសម័យអង្គរវិញព្រះនាងអន្តរទេវីដែលជាអគ្គមហាសេនាឡូអេបានរំដោះអំណាចគំនិតស្ត្រីខ្មែរឲ្យមានភាពស្មារតីមានចំណេះដឹងនិងកិត្តិយសនេះសម័យនោះតែប៉ុណ្ណោះ
រានាងអន្តរាគារីបានជួយលើកទឹកចិត្តទៅដល់ព្រះបាទជ័យបរមី7ឲ្យងាកមកគោរពប្រតិបត្តិតាមព្រះពុទ្ធសាសនាវិញសរុបសេចក្តីមកស្ត្រីពិតជាកម្លាំងចលករដែលសំខាន់មិនអាចខ្វះបានក្នុងការអភិវឌ្ឍជាតិទាំងសង្គមរបស់ថាប្រទេសជាតិគ្រប់វិស័យគ្រប់សកម្មភាពទាំងប្រព័ន្ធមែនឆ្លងកាត់តាមរយៈការផ្សព្វផ្សាយជំនឿមកប្រធាននេះគឺជាមានតម្លៃអប់រំយ៉ាងប្រពៃក្នុងការលើកកម្ពស់តម្លៃស្ត្រីនិងអបរំយល់អំពីសមត្ថភាពចំណេះដឹងនិងសមត្ថភាពទុកទាំងឡាយដែលស្ត្រីគ្រប់រូបទទួលបានដូចនេះក្នុងនេះខ្ញុំជាសិស្សានុសិស្សមួយរូបខ្ញុំខកបីស្វែងយល់និងឲ្យតម្លៃស្ត្រីសមាជិករបស់ខ្លួនគ្រប់បំផាត់ការរើសអើងនិងពុតដៃគ្នាក្នុងការកសាងប្រទេសជាតិឡើងវិញហើយខ្ញុំមានសារគន្លឹះជាពុទ្ធិដល់អង្គវេទិកាទាំងនេះថាយើងត្រូវលើកកម្ពស់តម្លៃស្ត្រីហើយបានសិទ្ធិស្ត្រីគ្រប់ភារកិច្ចដូចជាសិទ្ធិការងារសិទ្ធិឯកជននិងសិទ្ធិក្នុងការអភិវឌ្ឍជាតិឲ្យសមទៅនឹងទីស្មោះមួយបានកោះថាស្ត្រីជាមេដានៃពិភពលោកដូចនេះការបកស្រាយប្រធានបទខាងលើក៏បានទីបញ្ចប់ជាកិច្ចបញ្ជូនសូមជូនពរដល់អង្គវេទិកាទាំងមូលជួបប្រសិទ្ធពរតែគូប្រកាសគឺអាយុវណ្ណៈស្ថានៈពលិះគបីគ្នាក៏ឲ្យសូមអរគុណសម្រាប់